លី បកស្រាយអត់ហ ម៉ណែបលហៅបកស្រាយម៉ណែអាបលហៅបកស្រាយមកចិត្តវាមកវាសួរនេះបកស្រាយអឺបកស្រាយហើយ ប្រាប់ទៅ ប្រាប់ទៅ ប្រាប់ទៅមិន ប្រាប់ទៅមិនអីមិនណឥឡូវអាបលសួរនិយាយពិត អើគេយល់ច្រឡំមកពេញ Facebook គេយល់ច្រឡំពេញ Facebook អារឿងហ្នឹងការពិតអីក៏អត់លឿន ការប៉ັດមិនបានចង់សួរគេ ការពិតឯងពីអ្នកបលហ្នឹងស្រឡាញ់គ្នាមែនតើឬក៏មិនកុំឲ្យគេយល់ច្រឡំណាអឺ ឥឡូវសប្តាហ៍នេះទៅមើលបលវាយនៅអ៊ីស្រីមក ថ្ងៃអាទិត្យមែនបង ថ្ងៃសៅរ៍ ថ្ងៃសៅរ៍ទៅ គេថាខ្ញុំទៅហ៎ អើឥឡូវជឿជាក់ទៅលើវិវល់សុកមហាភារយចុះសប្តាហ៍នេះ បលវាយមែន គ្មានចេះមើលបណ្ដាផងជួន អូវាយវាយនៅអ៊ីស្រីមកទៅខំនៅក្រុមខ្មែរបូវិជាវាយកងចេញម្រាមទៀតឥឡូវមេលើទឹកចិត្តវិ វាយ វល់ វាយមើលណាគេ ថាថាគ្មានចេះចេះមើលបណ្ដាទេ តែអត់សួរវាយមើលណាគេ វាយមួយមនុស្ស ដៃគេដៃគេដៃគេ ឥឡូវឥឡូវជឿជាក់ចុះអត់មានឲ្យកម្លាំងចិត្តវិបុលបន្តិចទេសប្តាហ៍ហ្នឹង មានអីទៅនៅគ្នាបង បញ្ជាក់ច្បាស់ច្បាស់មកកុំឲ្យគេយល់ច្រឡំច្រើនពេកយល់ច្រឡំដល់ខ្ញុំអ្នកថតដែរនេះ ជាក់ច្បាស់ថាខ្ញុំមិនសង្សារគ្នាតាក់តងគ្នាស្រឡាញ់គ្នាអីទេ គ្រាន់តែយើងសំដែងទេ អូន លឿននឹងអូនអីយ៉ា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  អាយ៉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 ា យ៉ាយ៉ា បាទក៏ពិតគឺគឺសំដែងទេបាទសំដែងទេ យល់ច្រឡំមក កុំយល់ច្រឡំបាទ សប្តាហ៍នេះកុំភ្លេចទៅអង្គមាសផងបាទ ទៅអត់ កងជិះម្រាមទៀត បាទ ណាគេដឹកខ្ញុំទៅ អត់ទេ ទៅអត់ឡើយ តាំងពី តើបងយកទៅ ជិះឡានទៅខ្ញុំទៅ ធូរវាយទៅទីឡាននេះលយមែន អូពីបងថាពីបងថាតាំង តាំងពីគេ អត់ទេអ្នកនាំរឿងបងប្អូនអ្នកអ្នកនាំរឿងនេះអ្នកនាំរឿងអញ្ចឹង ខ្ញុំមិនដឹងអីទេខ្ញុំ បង ប្រាប់ថា អ្នកណានេះអ្នកនាំរឿង អ្នកនាំរឿងនេះ នេះបងប្អូនមើលហើយអ្នកអ្នកអ្នកកាត់ភ្លើង ហ្នឹង បាទមើល ចំយកម៉ាំងđấyចំចេះខ្មាស់គេដែរ អត់ដឹងអីផង ហ៎ ឥឡូវឥឡូវសួរផលីបងអ្នកនាំរឿងហ្នឹង ដល់ឥឡូវគេចោលតែវាទៀត បងអ្នកនាំមែនអ្នកនាំវាអ្នកនាំមុនសោះហ្នឹងបងដឹងក្រើយទេបងដឹងក្រើយដែរ បលញ៉ាយខ្ញុំមុន ហឹមឃើញអត់អាអាម៉េចនេះម៉េចខ្ញុំអត់ដឹងរឿងអីផងបងទៅ តែតែសំខាន់អ្នក admin អ្នកថត អា អ្នកនាំ ដឹង រឿង ថាថត នេះបងប្អូននេះអ្នក